ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថា Hot Dog និង Cafe ដែលជុងគុកថតបង្ហោះអួត Fan ព្រឹកមិញតាមពិតជាអំណោយរបស់ Jinggu ចាសបន្ទាប់ពីទទួលបានអំណោយអាហារសម្រន់និងភេសជ្ជៈយ៉ាងច្រើនពីជុងគុកកាលពីខែមេសាខណៈពេលកំពុងថតរឿង Hotel de Luna ចាពេលនេះតារាសម្ដែងប្រុសដ៏ល្បី Jinggu បានផ្ញើអំណោយជារថយន្តកាហ្វេដែលពោពេញដោយភេសជ្ជៈល្អល្អនិងអាហារសម្រន់ជាច្រើនទៅកាន់ជុងគុកចាទៅកាន់ជុងគុកវិញដល់ប៊ូសានកន្លែងដែលសមាជិកក្រុម BTI កំពុងរៀបចំកម្មវិធីជួបជុំអ្នកគាំទ្រចាគូបញ្ជាក់ផងដែរថាការពិព្រឹកថ្ងៃទី16ខែមិថុនានេះសមាជិកកូនពៅក្រុម BTI គឺជុងគុកបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយនឹងភេសជ្ជៈនិងនំប៉័ង Hot Dog ដោយជុងគុកបានសរសេរថាតើដឹងដោយរបៀបណាថាខ្ញុំចូលចិត្ត Hot Dog អរគុណច្រើនខ្ញុំបានញ៉ាំវាហើយនេះបើតាមអក្សរដែលបិទលើរថយន្តបានបញ្ជាក់ថាទាំងនេះជាអំណោយពីតារាសម្ដែងជូ Jinggu ដើម្បីជាការគាំទ្រដល់កម្មវិធីជួបជុំអ្នកគាំទ្ររបស់ BTS ក៏ដូចជាជុងគុកដែលជាមិត្តសម្លាញ់របស់ខ្លួនចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎